កន្លឹះញ៉ាំអាហារដើម្បីឲ្យឆ្អែតបានយូរក្នុងវីដេអូមួយនេះខ្ញុំនឹងប្រាប់បងប្អូនទាំងអស់គ្នាឲ្យយល់ដឹងទាំងអស់គ្នាដើម្បីឲ្យបងប្អូនទាំងអស់គ្នាញ៉ាំអាហារហើយក៏មានអារម្មណ៍ថាដែរម្ដងនៅទៅឃើញអាហារផ្សេងទៀតនេះជាផលិតផល Miss Boran Miss Boran ជាផលិតផលធម្មជាតិមានគុណភាពផ្ដល់សុខភាពខ្ពស់ជូនអតិថិជន Miss Boran ផលិតផលខ្មែរប្រើរូបមន្តខ្មែរថែសម្រស់ខ្មែរស្វាគមន៍ទាំងអស់គ្នាមកកាន់កម្មវិធី Beauty Click ជួបជាមួយនឹងខ្ញុំស៊ីថាឥឡូវយើងមកនិយាយពីពន្ធទៅនឹងអាហារមួយចំនួនដែលជួយបងប្អូនទាំងអស់គ្នាញ៉ាំហើយឆ្អែតបានយូរបងប្អូនមួយចំនួនញ៉ាំអាហាររួចហើយតែងតែអង្គុយរអ៊ូថាមានអារម្មណ៍ថាសូវឆ្អែតមានអារម្មណ៍ថាដូចឃ្លានអ្វីមួយយ៉ាងមានអារម្មណ៍ថាដូចចង់ញ៉ាំនេះទៀតចង់ញ៉ាំនោះទៀតអាញ៉ាំនេះញ៉ាំនោះហើយតែជាកត្តាដែលធ្វើឲ្យបងប្អូនទាំងអស់គ្នានឹងគឺអត់មានថ្ងៃស្គមឬក៏អត់មានថ្ងៃមានរូបរាងស្អាតដូចគេទេដោយសារតែយើងនឹងឃ្លានញ៉ាំហើយឃ្លានញ៉ាំទៀតឃ្លានញ៉ាំមិនចេះចប់មិនចេះហើយដោយសារតែយើងមិនបានយល់ដឹងពីរបបអាហារបានត្រឹមត្រូវទៅការញ៉ាំរបស់យើងនឹងញ៉ាំហើយធ្វើយើងចង់ញ៉ាំហើយញ៉ាំច្រើនអូខេអញ្ចឹងរបបអាហារមួយចំនួនបងប្អូនតែងឃើញនៅក្នុងភេកគេលក់ឯនៅក្នុងស្រុកខ្មែរយើងឥឡូវគឺទំនើបខ្លាំងមែនទែនដែលពេលដែលអ្នកចង់ស្រកគីឡូគឺមិនចាំបាច់ធ្វើអាហារខ្លួនឯងទេអាចធ្វើការកម្ងពីភេកគេផ្សេងៗបានដូចជាសាឡាត់ឬក៏ភេកមួយលក់មួយចំនួនដែលគាត់ដាក់ខែណាអញ្ចឹងវាលយមែនទែនសម្រាប់បងប្អូនហើយមូលហេតុអីបានជាគាត់ធ្វើអញ្ចឹងដោយសារតែគាត់បានយល់ដឹងពីពន្ធតានឹងរបបអាហារវាគឺជារឿងដែលសំខាន់សម្រាប់អ្នកដែលចង់ស្រកគីឡូអញ្ចឹងគាត់ដឹងថាតើអាហារណាខ្លះដែលជួយឲ្យញ៉ាំហើយឆ្អែតបានយូរបងប្អូនតែងតែឃើញគេដាក់ដំឡូងឃើញគេដាក់ពោតឬក៏ពេលខ្លះគេដាក់ជាមួយនឹងដំឡូងបារាំងហើយក៏មានជាមួយនឹងសណ្តែកខ្លះៗផងដែរក្នុងនោះក៏មានសុតឬក៏ពេលខ្លះមានសាច់ជ្រូកមាន់ឬក៏សាច់ត្រីបងប្អូនដឹងទេអាហារទាំងអស់ហ្នឹងគឺជាប្រភេទអាហារដែលសម្បូរទៅដោយវីតាមីនហើយនិងប្រូតេអ៊ីនខ្ពស់ឥឡូវនេះគឺខ្ញុំមកប្រាប់ថាតើអាហារណាវាសម្បូរទៅដោយប្រូតេអ៊ីនខ្ពស់អញ្ចឹងចំពោះអាហារដែលសម្បូរទៅដោយប្រូតេអ៊ីនខ្ពស់មានដូចជាសុតសាច់ជ្រូកមាន់សាច់គោក៏ប៉ុន្តែនៅក្នុងរបបអាហារភាគច្រើនគេសូវប្រើសាច់គោទេដោយសារតែសាច់គោវារៀងថ្លៃដែរអញ្ចឹងភាគច្រើនគឺគេប្រើតែសាច់ជ្រូកមាន់សុតហើយនិងសាច់ត្រីអញ្ចឹងសាច់ត្រីគេអាចប្រើជាត្រីធូណាឬក៏ត្រីខកំប៉ុងធូណាឬក៏គេប្រើជាមួយនឹងសាច់ត្រីសាម៉ុនជាដើមបើថាត្រីសាម៉ុនវារៀងតម្លៃថ្លៃជាងគេបន្តិចពិតមែនក៏ប៉ុន្តែក៏មានរបបហាមួយចំនួនគេដាក់ត្រីសាម៉ុនដោយសារតែនៅក្នុងត្រីសាម៉ុនសុតឬក៏សាច់ជ្រូកមាន់នឹងគឺវាសម្បូរទៅដោយប្រូតេអ៊ីនខ្ពស់ដែលជួយឲ្យបងប្អូនទាំងអស់គ្នាញ៉ាំហើយឆ្អែតបានយូរអញ្ចឹងក្រៅតែពីសាច់ត្រីឬក៏សាច់ជ្រូកមាន់ឬក៏សុតហើយក្នុងនោះបងប្អូនមានចាប់អារម្មណ៍ឯងមានជាមួយនឹងបន្លែមួយចំនួនក្នុងនោះមានដូចជាប៉េងប៉ោះឬក៏មានជាមួយនឹងសាឡាត់ស្រួយហើយពេលខ្លះគឺអាចមានជាមួយនឹងបន្លែផ្សេងៗទៀតដែរដែលបន្លែទាំងអស់គ្នាញ៉ាំហើយធ្វើបងប្អូនទាំងអស់គ្នាទទួលបានជាតិ Fiber ដែលងាយស្រួលនៅក្នុងការបន្ទោបង់ក្រៅពីនឹងមានដូចជាពោតដំឡូងជ្វាឬក៏មានពេលខ្លះមានជាមួយនឹងសណ្ដែកសារធាតុទាំងអស់នេះគឺវាអាចជំនួសបាយថ្ងៃត្រង់របស់យើងបានឬក៏វាអាចជំនួសបាយសរបស់យើងបានដោយសារតែអាហារទាំងអស់នេះវាមានកាឡូរីណាបើធៀបទៅនឹងបាយសរគឺវាមានកាឡូរីទាបជាងបាយសររបស់យើងអញ្ចឹងនៅពេលដែលយើងញ៉ាំទៅវាធ្វើឲ្យយើងងាយស្រួលនៅក្នុងការបន្ទោបង់ហើយវាងាយស្រួលនៅក្នុងការសម្រោះគីឡូផងដែរដោយសារតែនៅក្នុងរាងកាយរបស់យើងនៅពេលដែលយើងព្យាយាមនៅក្នុងការសម្រោះគីឡូអ្វីដែលយើងត្រូវបដូរខ្លាំងបំផុតគឺរបបអាហារនឹងឯងទី2គឺរសជាតិនៅពេលដែលយើងញ៉ាំអាហារដែលមានជាតិស្ករច្រើនខ្លាំងពេកគឺងាយនៅក្នុងការស្រោះគីឡូនោះទេដោយសារតែជាតិស្ករនៅពេលដែលយើងញ៉ាំចូលទៅវារត់ចូលទៅក្នុងចរន្តឈាមរបស់យើងលឿនខ្លាំងមែនទែននៅពេលដែលយើងអត់បានទាញថាមពលយកមកប្រើប្រាស់វានឹងធ្វើឲ្យជាតិស្ករទាំងអស់នោះវាបំលែងទៅជាខ្លាញ់នៅក្នុងរាងកាយឬបញ្ជូនទៅខ្លាញ់ទៅផ្នែកផ្សេងៗទៀតនៃរាងកាយរបស់យើងដូចជាផ្លូវសាច់ខ្នងឬក៏ជាពិសេសត្រង់ក្រពះរបស់យើងអញ្ចឹងនៅពេលដែលយើងបដូរមកញ៉ាំអាហារបដូរពីបាយធម្មតាមកញ៉ាំដូចពោតដំឡូងឬក៏ដំឡូងស្ងោរជាដើមឬក៏បដូរមកញ៉ាំជាសណ្តែកជាដើមនេះវាជួយនៅក្នុងការកាត់បន្ថយបរិមាណជាតិស្ករដែលចូលទៅក្នុងចរន្តឈាមរបស់យើងផងដែរអញ្ចឹងហើយទើបធ្វើឲ្យបងប្អូនទាំងអស់គ្នាញ៉ាំហើយគឺមានអារម្មណ៍ថាឆ្អែតឆ្អែតបានយូរហើយគឺធ្វើឲ្យយើងនឹងស្រកគីឡូដូចគ្នាក៏ប៉ុន្តែបងប្អូនមួយចំនួនញ៉ាំអត់កើតទេក៏ញ៉ាំហើយក៏មានអារម្មណ៍ថាក៏ពិបាកក្នុងខ្លួនអាចនឹងកើតខ្សោះឬក៏មានអារម្មណ៍ថាអត់ស្រួលក្នុងខ្លួនតាមពិតទៅដោយសាររាងកាយរបស់យើងវាអត់ទាន់ទម្លាប់បងប្អូនធ្លាប់តែញ៉ាំអាហារមិនល្អនៅពេលដែលបដូរមកញ៉ាំអាហារដែលល្អរាងកាយរបស់យើងអត់ទាន់បានទទួលភ្លាមៗទេអញ្ចឹងរាងកាយរបស់យើងវាឆ្លាតខ្លាំងមែនទេនៅពេលដែលយើងធ្វើការបំរែបំរួលគឺវាតែងតែមានអីប្រឆាំងហីអញ្ចឹងនៅពេលដែលយើងព្យាយាមនៅក្នុងការញ៉ាំអាហាររបៀបនឹងយកពេលតែមួយសប្តាហ៍បងប្អូននឹងឃើញថារាងកាយរបស់យើងនឹងមានសុខភាពល្អជាងមុនហើយបងប្អូនមានកម្លាំងធម្មពលជាងមុនទៀតអ្វីដែលសំខាន់នឹងគឺធ្វើឲ្យស្បែករប
ើយើងភ្លឺថ្លាទៀតណាអញ្ចឹងអ្នកដែលញ៉ាំអាហារទាំងអស់នឹងភីច្រើនគឺគាត់អត់សូវខ្វះសារធាតុចិញ្ចឹមឬជាវីតាមីនឬក៏ប្រូតេអ៊ីននោះទេអញ្ចឹងក្នុងវីដេអូនេះខ្ញុំមានបំណងនៅក្នុងការចែករំលែកជូនប្រសិនបងប្អូនទាំងអស់គ្នាព្យាយាមនៅក្នុងការសម្រោះគីឡូមែនត្រូវតាំងចិត្តទាំងអស់គ្នាណាអូខេអរគុណច្រើនជួបគ្នាជាមួយនឹងខ្ញុំស៊ីថានៅវីដេអូក្រោយ